យុវជន46ប្រទេសទូទាំងទ្វីបអាស៊ីចេញប្រតិបត្តិការហើយការប្រកួតជម្រុះពានរង្វាន់បាល់ទាត់យុវជនទ្វីបអាស៊ីអាយុក្រោម19ឆ្នាំមានតែ16ប្រទេសប៉ុណ្ណោះដែលមានសិទ្ធិទៅប្រកួតប្រាច់ព្រាត់ឆ្នាំ2020នៅប្រទេសអ៊ូស្បេគីស្ថានកម្ពុជាមានមោទនភាពធ្វើជាម្ចាស់ផ្ទះក្នុងការប្រកួតជម្រុះពូល G ដែលមានកម្ពុជាប្រ៊ុយណេម៉ាឡេស៊ីថៃនិងកោះម៉ារីអាណាខាងជើង AFC Under 19 Championship 2020 Qualification សូមរងចាំទស្សនាការប្រកួតទាំងនេះពីកីឡាដ្ឋានជាតិអូឡាំពិកនៅថ្ងៃទី2ទី4ទី6ទី8និងថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2019ផ្សាយបន្តផ្ទាល់តាមកញ្ចក់ទូរទស្សន៍ My TV AFC Under 19 Championship 2020 Qualification